អញណាច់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 អូអូអូយអូយណាច់ ណាច់អូអត់កើត អត់កើតអត់កើតអូនោះនោះនោះ បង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 ខ្ញុំអត់មានធូបអត់មានទៀនទេ តើយើងអ្នកម្ចាស់ស្រុកយើងយើងយើងសុំកម្មា អឺ ទោស ឥឡូវនេះពួកខ្ញុំទាំងអស់គ្នានេះជាក្រុមក្រុមការងារនេះមកនេះគ្មានបំណងឆាឆៅអីទេមកគ្រាន់តែចង់លក្ខណៈថាមកបេះផ្លែមករហូតគ្មានគំនិតឆាឆៅឬក៏បៀតបៀនទេសូមកុំប្រកែកប្រកាន់អស់ទោសអស់ដំណើរអន្លុចអីព្រោះគ្នាអត់សូវដឹងអីហើយណាមួយគ្នាក៏លក្ខណៈថាជាមនុស្សដែលលេងសើចច្រើនសូមកុំប្រកែក សួស្តីបងប្អូនទាំងគ្នាឥឡូវថ្ងៃនេះយើងអត់បានថតសកម្មភាពនៃដំណើររន្ធត់ទេប៉ុន្តែថ្ងៃនេះគឺពួកយើងបានមកលេងទាំងអំពហើយទាំងអំពនេះដែរគឺសម្បូរព្រៃភ្នំខ្លាំងមែនទែនដោយសារតំបន់គាត់រស់នៅនេះគឺសម្បូរព្រៃភ្នំអញ្ចឹងណាហើយពួកយើងគិតថាម៉ោងតែ7កន្លះយប់ទេអញ្ចឹងក៏នាំគ្នាចង់ហូបផ្លែប្រូគាត់ថាផ្ទះគាត់សម្បូរដើមប្រូខ្លាំងណាស់អត់សូវមានអ្នកហូបទេដោយសារថាអ្នកនៅនេះគេស្វាំមួយផ្លែហ្នឹងអញ្ចឹងណា ហើយពួកយើង ច្រើនពេកនិយាយទៅមិនមែនមានតែផ្ទះខ្ញុំទេបងគឺវាសឹងថាគ្រប់ផ្ទះ អូ តែអញ្ចឹងអត់មានអ្នកណាហូបទេពេលខ្លះជ្រុះចោលពេលខ្លះលក្ខណៈថាក្មេងៗបេះលេងវិញហ៎ បាទបាទឥឡូវបាយនាំផ្លូវតិចទៅហើយពួកយើងធ្វើជាវីដេអូអញ្ចឹងណា បានតិចទៀត ធ្វើជាវីដេអូដើម្បីអឺ បងប្អូននេះថាចុះមកដល់ផ្ទះហើយមកគាត់ថាចុះពីលើម៉ូតូភ្លាមមកភ្លាម មកភ្លាម រងចាំយូរទេព្រោះ បាទ គេឃើញថាចង់ឲ្យបងបងគាត់ទៅឃើញដើមពងរបេះបាន បាទ ផ្លែពងរមក អឺអញ្ចឹងឲ្យឲ្យឲ្យម៉ៃទៅអង្គហ្មងព្រោះគាត់អ្នកនាំផ្លូវគាត់និយាយជាមួយបងប្អូនព្រោះយើងអត់សូវជាអ្នកស្គាល់ណាបងហ្នឹងគឺមានអឺអឺខ្មោចស្លាប់ខ្មោចអីអត់ មានបងមាននៅនេះក៏សម្បូរដែរណាតិច ហ្នឹង ថាអឺមកមកអញ្ចឹងអត់អត់មានតែយើងមិនមែនមករកព អ ពួក មនុស្សទេ អមនុស្សទេហ្នឹងឯហ្នឹងណា គឺមករកផ្លែ គឺ ឈើ យើងមករកផ្លែឈើញ៉ាំតែ បាទ បើចៃដន្យជួប ជារឿងដែលចៃដន្យណា មានតែនាំគ្នារត់ទេព្រោះថ្ងៃណា ហឹម មានសម្ភារៈអីមកទាំងអស់ របស់ការពារខ្លួនធូបទៀនអី បងបងដើរក្រោយអង្គអង្គទៅមុន អីបងដើរផ្លូវហ្នឹងត្រូវហើយបងដើរផ្លូវហ្នឹងត្រូវ ខាង ហើយ ណាខាងណា នេះនេះខាងនេះបង ជើងចាបង ណាបង តាមជើងចា មកនេះបងមកខាងនេះមកយើងក៏បើផ្លូវខាងនោះវាស្ទះវារៀងជាប់នេះតិចចុះតាមនេះបង គឺបងនេះដើរមិនគេបង អានេះខ្ញុំមិនសូវស្គាល់ទេបង អឺវាផ្លែគេណាបង ដូចអឺអាហ្នឹងអឺ ផ្លែថ្ងាន់ ចាតែគេអត់ហូបទេណាបង ដើមថ្ងាន់ ប្រយ័ត្នច្រឡំប្រយ័ត្ន អឺនេះដើមថ្ងាន់នេះ ប្រយ័ត្នច្រឡំថាហូបខាងស្រុកខ្ញុំគេអត់ហូបទេតែបើខាងស្រុកបងប្អូនផ្សេងខ្ញុំអត់ដឹង ផ្លែវាអត់ហូបទេណាតែផ្លែផ្កាវាហូប អូតែដូចមិនមែនថ្ងាន់ហ្មងបងពុកបងប្អូនអ្នកគ្នាស្គាល់ដើមហ្នឹងឯងដើមអីគេបង ជើងស្អីហ្នឹង អំពកាន់ពិលហើយបងនេះបងឯងអ្នកណែនាំផ្លូវតោះតើពុកម៉ែបងប្អូនអ្នកគ្នាឥឡូវនេះគឺយើងមកទស្សនានៅទស្សនភាពទាំងមូលនៃការទៅរកផ្លែប្រូចង់ដឹងថាផ្លែហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចតើយើងទៅដល់ទីតាំងសិនឆ្ងាយទៀតទេបង នេះទៅខាងមុខក៏បងប្រហែលជាដើរប្រហែលជាមកមកមក មកហត់ដែរ អត់ដល់1គីឡូដីទេ100ម៉ែត្រទេបង អញ្ចឹងហ៎ ចា អូ តែ យនេះ យើងដើរបែប បើនេះលកក្រូបមែនឆ្នាំកន្ទ្រូបហ៎មែនទេ មែនទេបង អូមែនកន្ទ្រូប ចា ខ្ញុំថាកន្ទ្រូបមកដល់កណ្ដាលផ្លូវអញ្ចឹង នេះនឹកឃើញថាមកដល់ផ្ទះហើយទេណាបងបានជាតែនាំបងដើរលេងលេងទៅ បាទបាទតោះបងតោះពុកម៉ែបងប្អូនអ្នកគ្នាណាខ្លះដែលស្គាល់ផ្លែប្រូណាហើយពួកយើងថ្ងៃនេះអត់បានធ្វើវីដេអូវីវិញ្ញាណអមនុស្សអីទេពួកដោយសារថាថ្ងៃហ្នឹងចង់សម្រាកមួយថ្ងៃតែចង់ចេញវីដេអូឲ្យបងប្អូនកុំឲ្យថាថ្ងៃណាក៏ឃើញខ្មោចថ្ងៃណាក៏ឃើញខ្មោចសំដែងគេដឹងបងអ្នកកញ្ចៅឃើញខ្មោចឲ្យតែចូលទៅពឹបគឺឃើញហើយបងគេបង្ហាញស្រស់ស្រស់មកហ្មង ចា អ្នកខ្លះលងបន្លាចរហូតដល់កាច់ប្រកិនក៏មានដែរបងនៅនេះសម្បូរពស់អត់បងតិចថាមានពស់មានក្អែបអីណា អត់អីទេបង រៃហ៎ ចា ម៉ោងតែ7កន្លះ8ចេះវាមិនអីទេអឺតើលើប្លុកនេះតើមានវិញ្ញាណខ្មោចស្លាប់កាយសាហាវដែរអត់បង ពីមុនធ្លាប់មានលងតែឥឡូវហ្នឹងដូចវាថាវាអត់សូវចេញមកលក្ខណៈថាដូចមុនណាបងរបៀបដូចគេថារៀង មិនទៅណាអស់ហើយបងដើរមកមុខកាមេរ៉ាមក វារៀងសាបបលៀបចាប់ដើ កុំឲ្យ មសាប វែងនេះ សាបតិចដង អឺបង ចា បងអានេះដើរមិនគេអូយបងប្អូននេះផ្លែល្អមែនទេអាមែនទេអីអានេះមិនមែនដើមថ្ងាន់ណាដឹងដើមអីនេះអូគេហូបដឹងបើបាញ់បាញ់បាញ់ អត់ទេបង គេអត់ហូប បាញ់ ទេ កាន់កាមេរ៉ាបងបងចុះបេះមើល អ្នកស្រុកខ្ញុំគេអត់ហូបទេណាបងគេថាពុលនិយាយរួមទៅគឺគេអត់ហូបហ្មងតែមិនដឹងថាស្រុកបងប្អូនផ្សេងឬមួយក៏ខាងអ្នកខេត្តផ្សេងគេហូប គេខ្លាចពុលហ៎ ហូបខ្ញុំមិនដឹងទេតែខាងខ្ញុំគឺគេអត់ហូបទេខ្លាចពុល បងក៏មិនចាំងខ្ញុំមើលអត់ឃើញហ្មងហ្នឹងអូយល្អណោះមែនណា អូធំខ្លួនកពលកពលចឹងហ្មង ហឹមក្លិនវាអត់សំបើបីទេនេះណៅលោកអើយខ្ញុំស្មានផ្លែមៀនមិញលោកអើយស្មានមានកោះក្បី បងនៅខាងមុខនោះមានច្រើនដើមទៀតហ៎ ហ្នឹង ចាំតែខាងគេអត់ហូប អឺស្ដាយណោះមានស្ដៅមានអីនេះតំណងរបស់គេណោះស្រុកភូមិគេនេះអូយអូយបងអូយណែពុកម៉ែបងប្អូនអរគ្នាអូយណែអូយអូយបងប្អូនណែអូយតំណងខ្លាំងណាស់លោកអើយនេះអាទុំអានេះវាទុំហី ទុំហ្នឹងហើយ អឺនេះបន្ទុំចាពុកម៉ែបងនេះណែអឺនេះអាចមើលទៅនេះអាច សុំទោសទៀតពុកម៉ែបងប្អូនទាំងគ្នាអើយដល់ពេលពួកយើងអត់ដែរឃើញផ្លែហ្នឹងអញ្ចឹងវាមើលបងប្អូនមកដូចអាចដូចអាចរីកហ៎មិនយ៉ាងដឹងផ្លែអីហ្នឹង អានេះស្តៀង អូបើហូបបានអីខ្ញុំហូបហើយមែនតាពណ៌មិនពណ៌ អានេះគ្រាប់វាដូចផាសិនចឹង អឺដូចផាសិន ខ្ញុំប្រៀបធៀបឲ្យលោកហើយហើយបើហូបមិនកើតផងប្រៀបធៀប កញ្ញាផា អូយ ស្ទិក អាច តែតិចច្រឡំណាអូដឹងថាដូចផាសិនណាបងប្អូនថាចុះបើ អូណា ផាសិនមិន ផ្លែ បេះឡើយ កុំហូបបងប្អូនអើយយ៉ាត់ពុលឡានេះដឹងផ្លែស្អីហង អ្នកស្រុកខ្ញុំគេអត់ហូបទេបងបើសិនជាហូបវិញអស់ហើយ អូយបងខ្យល់ខ្លាំងនេះខ្យល់ខ្យល់ខ្លាំងខ្យល់ខ្លាំងខ្យល់ខ្លាំងខ្យល់ខ្យល់ខ្លាំងខ្យល់ខ្លាំងតើបងតោះទៅបន្តទៀតបងខាងណា ផ្លែនេះវាមួដូចផាសិនតែវាពណ៌នេះអាច ពណ៌អាចហ្មងណាយល់នេះ បើចាប់ស្រាប់បងឯងទៅ បើខ្ញុំនិយាយរួមទៅរឿងផ្លែឈើតាមព្រៃតាមផ្ទះគឺខ្ញុំអត់ចូលចិត្តអញ្ចឹងខ្ញុំអត់សូវដឹងទេ ចូលផ្លូវនេះមែនបង អូនេះនេះនេះផ្លូវនេះបង ខាងនោះអត់មានផ្លូវបែងទៅហ្នឹងធ្លាក់ទឹកលើអូយ បង តោះតោះតោះ អូតនេះមានអីគេហ្នឹងបង ចិត្តដល់ហើយតាបងខាងមុខតិចទៀតទេដោយសារតែពួកយើងដើរលេងលេងដែរទេបើសិនជាពួកយើងថាដើរប្រញាប់ទៅបេះហ្មងឆាប់ដល់តែដោយសារឯនេះយើងមើលលិចមើលកាលតិចទៅកុំឲ្យថា នេះគេសារថាខ្ញុំឃើញអាផ្លែនេះវាដូចចំណងពេកដល់ចឹងទៅគាត់ថាអត់អានេះដូចដើមងប់ប្រមិចទេវិញចំដើមប្លុកប្លុកនេះដូចចំណែកចំណែកដល់ហ្មងអានេះដូចដើមងប់មែនអត់ ស្លឹកវាដូចស្លឹកងប់តែមិនមែនទេបង គាត់ជួយខមមិន ខ្ញុំខ្ញុំនៅតែអត់ចិត្តរឿងហ្មងខ្ញុំបង រឿងអាចមិញណា ឡាយដល់ឡាយផាសិនមើល ទូនេះ មើលនេះកត្រោប មែនទេមែនកន្ទប់ទេ ដើមងប់នេះងប់នេះងប់មែនតើងប់ងល់អឺវានៅជិតដល់បងប្អូនមកមើលអានេះមិនមែនដើមងប់ទេណាតែនេះវាងប់ ដុះមួយគ្នានេះ ហ្នឹងតោះ ច្រឡំអានេះមើលមិនជួយច្រឡំ មួយទៀតនេះនេះ អូយនេះកន្លែងនេះគឺមានដបោកอ่ะ គួយបងគួយខ្លាច បងបងនេះដបោកอ่ะបង យើងដល់ហ្នឹងហើយបងដបូកនេះយើងស្ពះតិចទៅព្រោះអីមិញខ្ញុំអត់ហ៊ាននិយាយទេដោយសារយើងអត់តន់ជុំគ្នាបងគាត់នៅឆ្ងាយ ស្អីទេបង ទេណុចបើណុចអត់ជឿខ្ញុំអត់ដឹងទេណាតែនេះទឹកដីខ្ញុំខ្ញុំដឹងយើងអាចស្ពះគ្រប់បន្តិចទៅព្រោះយើងក៏គ្មានចេតនាថាយើងដើរមកដល់ហ្នឹងដែរមិញខ្ញុំគិតថាយើង ទៅគ្រប់តិចទៅបងគ្រប់តិចទៅ គ្រប់ទៅវាមិនអីទេ អញ្ចឹងសូមវិញ្ញាណក្ខន្ធអឺខ្មោចស្រុកខ្មោចព្រៃក៏ដោយអរុក្ខរៈអ្នកតាដែលថាថែសារទីនេះគឺជួយកូនចៅណាកូនចៅគ្រាន់តែមកនេះមកផ្ដិតយករូបភាពផ្លែប្រូដើមប្រូទេគ្មានចេតនាបំពីបំពេញអីទេអញ្ចឹងណាតោះបងតោះ តបងនេះទៅនេះ តោះណុចតោះ អឺគឺខ្ញុំមកខ្ញុំស្លាប់នេះស្ទា ហឹមណ៎អានេះអត់ជឿអត់បានទេណាយើងមកកន្លែងគេទីតាំងកន្លែងគេយើងគួរតែ អឺ តាគ្រប់កន្លែងគេ នេះជាចង់និយាយថាខ្ញុំអត់ដឹងថាមនុស្សអឺចង់និយាយថាយើងមនុស្សម្នាក់ម្នាក់ ការគោរពបូជាគឺខុសៗគ្នាអញ្ចឹងហើយយើងអត់ដឹងថានឹងជាអីទេអញ្ចឹងយើងចេះតែគោរពគោរពទៅតែបើសម្រាប់ខ្ញុំខ្ញុំដឹងអញ្ចឹងឃើញអត់ពេលម្ដងខ្ញុំចាំឲ្យយើងជុំគ្នាទាំងអស់គ្នាដើម្បីស្ពះទាំងអស់គ្នាព្រោះខ្ញុំគិតថាមិញ អត់ទេខ្ញុំចេះជឿឯងបងព្រោះយើងធ្លាប់ឃើញវិញ្ញាណអមនុស្សច្រើនដែរ ចាមិញ យើងអត់ជឿវាពិបាក តោះតោះ និយាយទៅយើងត្រូវតែជឿឲ្យលើអបិយជំនឿបងព្រោះថាប្រភេទពួកអមនុស្សនេះគឺអូយអូយមិនហ្នឹងហេ មិញហ្នឹងណា ថៃហ្នឹង មិញហ្នឹង ដើរអត់មើលយ៉ាងលុក ប្រយ័ត្នប្រយែងហេ ងើប ខ្វះគូ ដើរគឺមានឈើនេះក៏មាន អូស្រួលបួលលោកហើយកំណាត់ពីណៃពី3ចង់ ខ្លាចទៅចពប់ជើងតាក់ជើងអីហ្មង ទៀកណាបងដើរផ្លូវត្រង់ តោះតោះទៅទៀត តោះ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  ហើយគេនិយាយរឿងមកច្រើនពេកទៅបោករឿងអីហ្នឹងបានចឹង មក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  ចុះបើយើងអត់គោរពគេវាបាក់ដែរណាណុយ តែវិញដឹងហាមជើងដើរវិញយំអត់ដល់ ដោយសារតែខ្ញុំអត់ចង់នាំយើងគ្នាយើងទាំងអស់ដើរលឿនទេយើងដើរតិចតិចទៅព្រោះយើងក៏មកទំទៅប៉ុណ្ណឹងហើយយើងអត់មានត្រូវវល់អីទៀតណាយើងបេះតែពង្រហើយយើងយកទៅញ៉ាំហ្មងនោះអញ្ចឹងយើងដើរលេងតិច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 ទៅ អីទៅចាំទៅដល់គេចាំរត់ទៅកន្លាអត់បានដាក់មកក្នុងទៅកន្លាលើលើម៉ូតូនេះហប់ចោល ហប់ថ្ងៃហ្នឹងដូចហប់ចោលមិញមិញតែកន្លែងដើមឈើមួយដើមមិញដែលដើមស្អីពណ៌អីសម្បើមណាស់ហ្នឹងគឺគឺនេះហ្មងណា ណានេះក្បោអ្នកមកទេ ពេលថ្ងៃមានតែចាប់ពីម៉ោង8 9ទៅ ព្រៃឯហ្នឹងមានអា គឺ ធានមក លែងមានអ្នកមកហើយ ហ្នឹងហើយតោះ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 បញ្ញាប់ហើយយើងល្ងិតទៅឥឡូវអាល្ងិតយប់ជ្រៅឡើយហើយតោះបង បាទបង ពុកម៉ែបងប្អូនអ្នកគ្នាអើយឥឡូវនេះពួកយើងកំពុងតែធ្វើដំណើរទៅរកដើមប្រូនោះ អើយតាមនិយាយ ធ្វើដំណើរទៅរកដើមប្រូនោះដើម្បីអឺទៅរកផ្លែវាខ្ញុំចង់ខុបអំបិលមកទេជ្លក់អំបិលទេឆ្ងាញ់ណាស់បងអាហ្នឹង ចាបងអឺមិញហ្នឹងមិញហ្នឹង ថៃហ្នឹងណុច អូ ចេះដើរដួលដួលព្រីព្រួស ខ្ញុំដឹងហើយនឹកអត់ជឿអត់ជឿហើយនិយាយ ណុចធ្វើពុតទេមិនស្រួលហ្នឹងណា នឹកអត់ជឿ ទៅបង ព្រោះខ្ញុំ ពុតឲ្យឈឺខ្លួនដែរ អឺព្រោះខ្ញុំខ្ញុំធ្លាប់ហ៎បងតែអត់ជឿប៉ះពៀលហើយគឺគេអត់ឲ្យយើងនេះ អញ្ចឹងហ៎ តែមិនស្រួលនោះអត់ឲ្យចេញពីហ្នឹងទៀត អឺ តែមិនស្រួលអត់ឲ្យចេញ ហើយចាំមិនក៏មិនប្រាប់ ចុះខ្ញុំនឹកឃើញថាពួកយើងគ្រាន់តែមកបេះពង្រអត់ចាំបាច់ត្រូវអឺ ថ្ងៃធ្វើម្ចាស់សោះយើងនិយាយបើអាយ៉ាចាំ លក្ខណៈគេថាយើងអត់គិតថាយើងមកអីទេយើងគ្រាន់តែមកគោលដៅយើងទៅដល់នោះហ្មងតែដោយសារតែមិញហ្នឹងវាកាត់ដបូកគេ តោះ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 ឥឡូវទៅទៀតតោះតោះតោះអញ្ចឹងមានផ្លូវវាងអត់មានផ្លូវវាងពីដំបូងហ្នឹងហ៎ មកមកមកចឹង ណា យើងទៅ ទៅ វិញ វិញហ្មង ចាចាតោះ ទៅវិញមិនទេបងតាន់បានចិត្តដល់ហើយចិត្តដល់ទៅហើយ ចាប់បង គាត់មកដល់មានមកបាត់ទៅហើយរហូត ធ្វើមិនទេបងអឺលែងសបោដើមថ្នោតហើយជំរាលហ្មងណែអឺផ្លែប្រូហ្នឹងណាបើសិនជាចង់ធ្វើឲ្យឆ្ងាញ់បើដឹងធ្វើមិនឆ្ងាញ់ទេយកកឡុកមួយអំបិលកុំដាក់ស្ករអំបិលមកទៀតឲ្យហិលហ៎បងអូអូខ្ញុំគ្រាន់តែលឺសូរខ្ញុំស្រាវទឹកបត់ខ្ញោកហ្មងហ៎បង តែកុហកចាស់ តែអាផ្លែនេះអាចមានតំណងហ่ะបងអើយតំណងហ្មងប៉ុន្តែថាផ្លែផ្លែស្អីពណ៌វាអញ្ចឹងសុំទោសផងផងផ្លែបងនេះបើអត់ស្គាល់តែផ្លែអីហើយវាពណ៌វាពេលច្បាច់មកឡើងពណ៌លឿងលឿងអាម៉េចមិនដឹង បើផាសិនមិនអី ហ្នឹង ទេតែផ្លែសិនអានេះគឺវាខុសគ្នា តែក្លិនវាដូចអាម៉េចទេណោះ អត់ទៅទៅថាថាកពលកពល បងនេះដូចស្នូហ្មងទេបងដីដូច ណូទេដីទេបង ដីហ៎ ចា មិនស្នូទេហ៎ អត់ទេបងមែន មិន ទេ តាមមិនដែរ ហ្នឹងដើមតែមួយគ្នាហ្នឹង តោះបងតោះ គាត់ថានេះវាអត់មានផ្លែ ពុកម៉ែបងប្អូនទាំងគ្នាអើយឥឡូវនេះគឺយើងធ្វើដំណើរតទៅហើយខ្ញុំចង់បិទកាមេរ៉ាត្រឹមហ្នឹងនេះព្រោះចង់ដើរលឿនដែរធ្ងន់ណាស់កាមេរ៉ាធ្ងន់ហ្មងអា ញ៉ាញចូលមក បាទ ទៀតហើយ ថៃនឹងណាចុះទួយអីទួយចឹងទួយបងមកឃើញទួយអត់បើឃើញប្រាប់ខ្ញុំខ្ញុំបោះចាំងឲ្យបងប្អូនឃើញ អូឆ្លោះទេ ហឹមញ៉ាំប្រយ័ត្នតិចក៏អត់ សង្ស័យតែ បន្លា បន្លាមុតមួយបន្លានេះ អញ្ចឹងហ៎ បប បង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 លេខឆៃឡើងតាមត្រាច់អូយអូយពុកម៉ែទាំងអស់គ្នាអើយ អូយអូយជួខ្មោចទៀតហើយបង ចុយម៉ែឯងពួកយើងសាហាវណោះ ខ្ញុំប្រាប់បងឲ្យថាមាន តែគ្រាន់ថាអត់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 លងសាហាវសាហាវទេដោយសារវារៀងសាបអាលៀបហើយ តែនេះហ៎ បងខ្ញុំដឹងអត់ថាថៃបានគេឲ្យយើងឃើញអត់ បាទ ដោយសារណុចគាត់និយាយអត់ជឿជាក់មិញ អូយបងខ្ញុំសុំស្រួលមុខគាត់ អញ្ចឹងបើសិនជា អូយ អាច បង ខ្ញុំចង់ឲ្យណុចអឺ មុខមានឈាម និយាយ មានអី ត្រឹមតែពាក្យកម្មាទោសណា អញ្ចឹងហ៎ តិចតួចទៅប្រហែលជាគាត់ទៅវិញហើយ អើយណាច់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 ចូលទៅកម្មាទោសគេតិចអត់កើតទេ អូយបងអត់ហ៊ានទេ ហើយអ្នកយើងអ្នកនិយាយខ្លួនឯងមកចូលយើងអ្នកធ្វើខុសយើងអ្នកទៅកម្មាទោសទៅណាច់ ហើយអឺណុច អើយមិនកើតទេខ្លាំងណាស់ អូដល់ពេលអញ្ចឹងថ្ងៃក្រោយយើងដើរព្រៃ មិនហ្នឹងហ៎ កើតណុច អឺណាច់ ទេ ដល់ពេលអញ្ចឹងយើងដើរព្រៃមួយគ្នាមិនកើតទេយើងត្រូវស្វែងរកពពួកអមនុស្សនៅច្រើនទៀតនេះគ្រាន់តែយើងមកដើម្បីមកលេង ហើយបើអត់អត់អត់កម្មាទោសគេនេះមើលគេនៅហ្នឹង ទឹកដីនេះគឺខ្ញុំប្រាប់ឲ្យថាមាន អើយអញអញអញណាច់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 អឺអឺអូយអូយណាច់ ណុចអូអត់កើតទេ អត់កើតអត់កើតអូយនោះនោះនោះ បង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 ខ្ញុំអត់មានធុកអត់មានទៀនទេ តើយើងអ្នកម្ចាស់ស្រុកយើងយើងយើងសុំកម្មា អឺ ទោស ឥឡូវនេះពួកខ្ញុំទាំងអស់គ្នានេះជាក្រុមក្រុមការងារនេះមកនេះគ្មានបំណងឆាឆៅអីទេមកគ្រាន់តែចង់លក្ខណៈថាមកបេះផ្លែមករហូតគ្មានគំនិតឆាឆៅឬក៏បៀតបៀនទេសូមកុំប្រកែប្រកាន់អស់ទោសអស់ដំណើរអាណិចអីព្រោះគ្នាអត់សូវដឹងអីហើយណាមួយគ្នាក៏លក្ខណៈថាជាមនុស្សដែលលេងសើចច្រើនសូមកុំប្រកែប្រកាន់អី អូយលឿនលឿននមោតស្សៈភគវតោរតោសម្មាសម្ពុទ្ធស្សៈសូមកងការមហាកសលបញ្ជូនទៅដល់វិញ្ញាណក្ខន្ធអ្នកស្លាប់កុំមកមកលោមកឡាចកុំមកធ្វើទុកបុកម្នេចទេណាអូយអូយ អូយជួយហ៎ អញអញអញបងអើយបងអត់តោះឲ្យបង អូយបងភ្លេចឡើងស្លើ អឺអឺអឺនមោតស្សៈភគវតោរតោសម្មាសម្ពុទ្ធស្សៈមេត្តាគុណังបិតាគុណังព្រះពុទ្ធគុណังព្រះធម៌គុណังព្រះសង្ឃគុណังសូមបញ្ជូនទៅដល់ខ្មោចស្រុកខ្មោចព្រៃអមនុស្សដែលមានថិតថែរក្សានៅទីនេះសូមកុំលងបន្លាចកុំធ្វើឲ្យផិតភ័យតទៅទៀតសាធុបងបងទៅបាត់ហើយបងទៅបាត់ហើយទៅបាត់ហើយ អូយ អូយបេះផ្លែប្រូអស់នៃបាត់ហើយបងអើយ អូយបងអត់កើតទេខ្ញុំឲ្យទៅវិញអត់ អត់ ទេ កើតទេតាតាទៅវិញទៅវិញទៅវិញបងទៅវិញ ណុច អត់ដឹងខ្លួនអត់ដឹងដល់ដឹងខ្លួនឯណោះ បង អូដឹងខ្លួនហើយមក មកមកមក មកងើបងើប អូយញ៉ាំចេញណុច មក ដឹងហើយអត់ជឿ អូយធ្លាប់ដើរធ្លាប់ជឿដែរធ្លាប់លក្ខណៈថាតែងតែប្រាប់ ដើរដើរយប់ប្រលប់ មកលើកគាត់ងើបមកបង តែដល់ថ្ងៃនេះដូចមិនដូចប្រអអាណិចរឹងមាត់ហ្មង អត់ដេកលើអាចគោបងបងតោះអញ្ចឹងបងប្អូនអរគ្នាដែលជាអ្នកតាមដានកម្មវិធីរបស់ខ្ញុំណាបើមិនជឿសូមកុំប្រមាថឲ្យសោះតែប្រមាថវាជួបរឿងអញ្ចឹងនេះសំណាងពួកយើងចេះធေါ်ចេះអានៅក្នុងខ្លួនចេះបល័យការពារខ្លួនទើបអាចរួចខ្លួនបានណាបើបងប្អូនចូលមកកុំប្រមាថជីវិតអ្នកដទៃកុំធ្វើអំពើអាក្រក់កុំសាងអាក្រក់សាងតែអំពើល្អសេចក្តីល្អទើបធ្វើឲ្យយើងរស់បានយូរហើយសុខភាពល្អហើយយើងវាហៅថាល្អបរិសុទ្ធនៅក្នុងខ្លួនណាណាបងអញ្ចឹងពីកម្មវិធីរបស់យើងឥឡូវលែងបានប្រូប្រូអីហើយតោះតោះតោះទៅវិញបងមានផ្លូវវាងអត់ទៅផ្លូវវាងតោះតោះតោះពុកម៉ែបងប្អូននេះ